នាំយកស្បៀងមកជូនវីរៈកងទ័ពមកដល់ទិសដៅប្រាសាទតាក្របីយើងជួក្រោយត្រូវខំលើកទឹកចិត្តជួមុខវីរៈកងទ័ពលះបង់កាពីទឹកដីយើងត្រូវពាក់ឯកាចាប់ទិញអេវ៉ាន់សៀមហើយអរគុណច្រើនបងប្អូនខ្មែរទាំងអស់ដែលបានចូលរួមជាមួយពូបារាំងទាំងកម្លាំងទាំងថវិកាទាំងស្បៀងអាហារមានបងប្អូនដែលចូលរួមផ្ញើស្បៀងអាហារតាមរយៈពូបារាំងជូនវីរៈកងទ័ពនិងអរគុណមូលនិធិគ្រួសាររីករាយដែលតាំងតែជួយគ្រប់សកម្មភាពផ្ដល់ជំនួយទៅកងទ័ពនិងជនពិសេសនិងអរគុណដល់ក្រុមហ៊ុនក្រវ៉ាន់កម្ពុជាដែលផ្ដល់ជីស្ប្រេកាពីមូស បាទនេះអរគុណផលិតផលកូនខ្មែរខាងបាញ់មូសការពារមូសយើងនៅក្នុងព្រៃអញ្ចឹងការពារមូសខ្ញុំខាំជៀសវាងពីជំងឺគ្រុនចាញ់គ្រុនសុំឲ្យស្រោត អូបងអើយ ផលខ្មែរជួយគ្រប់គ្រងផលិតផលខ្មែរ ចាចា អរគុណ ចឹងយើងជាខ្មែរត្រូវលើកទឹកចិត្តកងទ័ពខ្មែរនិងកុំធ្លោផលិតផលខ្មែរឈប់កុំធ្លោផលិតផលសៀមតើកូនខ្មែរធ្វើបានទេពូបារាំងពាក់ឯកាធ្វើឲ្យបាន បងប្អូនគ្នាសុខភាពល្អឈ្នះឈ្នះ ចាសាធុសាធុពួកបងក៏ជូនពរបងបងប្អូនប្អូនដែរណាឲ្យមានតែសុវត្ថិភាពណាឲ្យទេវតារក្សាព្រៃភ្នំនេះនឹងជួយថែសារកងទ័ពរៈកងទ័ពរបស់យើងគ្រប់គ្រប់រុំទាំងអស់ណាឲ្យជាចាជាវៀងសត្រូវមកឲ្យវាមកលាយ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 ឲ្យទាំងអស់ លើភ្នំទាំងអស់ណា ណា